ជម្រាបសួរសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់កម្មវិធីស្វ័យសិក្សាពីចម្ងាយអ្នកគ្រូឈ្មោះលៀតសុភីបង្រៀននៅក្នុងកម្មវិធីសាលារៀនចំនួនថ្មីនៃវិទ្យាល័យប្រសីសវត្តមុខវិជ្ជាសិលធម៌ប្រវត្តិវិទ្យាថ្នាក់ទី8នៅក្នុងថ្ងៃនេះបងប្អូនទាំងអស់គ្នាបានជួបជាមួយនឹងអ្នកគ្រូជាថ្មីម្ដងទៀតនៅក្នុងជំពូក1ចាជំពូក2ចំណងតាក់ទងក្នុងគ្រួសារមេរៀនទី1កាយភាពក្នុងគ្រួសារផ្នែកបញ្ចប់ផងដែរចំណែកឯវត្ថុបំណងនៃមេរៀននេះនៅពេលដែលបងប្អូនបានសិក្សាមេរៀននេះចប់បងប្អូនទាំងអស់គ្នាមានលទ្ធភាពកំណត់បានអំពីសារៈសំខាន់នៃភាពស្មោះត្រង់ក្នុងគ្រួសារព្រមទាំងរៀបរាប់បានពីការប្រតិបត្តិចំពោះសាច់ថ្លៃដើម្បីទទួលបានសុភមង្គលចុងក្រោយគឺបងប្អូនទាំងអស់គ្នាបង្ហាញបានអំពីវិធីសាស្ត្រសំខាន់សំខាន់ដើម្បីរក្សានៅតម្លៃនៅក្នុងគ្រួសារនីមួយៗចំណែកឯសារសំខាន់នៃមេរៀននេះចាបងប្អូនទាំងអស់គ្នាមានស្មារតីប្រកាន់ខ្ជាប់និងចូលរួមថែរក្សានៅទំនាក់ទំនងល្អនៅក្នុងគ្រួសារដើម្បីយើងអាចរួមរស់នៅជាមួយគ្នាប្រកបដោយស្នាមញញឹមក្តីស្រឡាញ់និងសុភមង្គលយ៉ាងពិតប្រាកដឥឡូវនេះអ្នកគ្រូមានសំណួរចំនួន3ដើម្បីបងប្អូនចូលរួមឆ្លើយជាមួយនឹងអ្នកគ្រូដែលសំណួរទី1សួរថាតើការប្រកាន់ភាពស្មោះត្រង់ក្នុងគ្រួសារមានសារៈសំខាន់យ៉ាងណាខ្លះទី2ដើម្បីគ្រួសារមានសុភមង្គលចាតើយើងត្រូវប្រតិបត្តិចំពោះសាច់ថ្លៃឬម្ដេចខ្លះចុងក្រោយដើម្បីថែរក្សាតម្លៃគ្រួសារតើអ្នកត្រូវធ្វើដូចម្ដេចខ្លះចាឥឡូវនេះសូមឆ្លើយសំណួរទី1ជាមួយនឹងអ្នកគ្រូនៅក្នុងរយៈពេល30នាទីសំណួរទី1សួរថាតើការប្រកាន់ភាពស្មោះត្រង់ក្នុងគ្រួសារមានសារៈសំខាន់យ៉ាងណាខ្លះកូនកូនអាចពិនិត្យរូបភាពបន្ថែមបាននៅក្នុងរូបភាពនេះកូនឃើញហើយណោះចាមានទាំងតួអង្គប្ដីប្រពន្ធនិងកូនពោពេញទៅដោយស្នាមញញឹមបោះចាកូនឃើញរូបបេះដូងនេះទេចាគឺផុសចេញមកពីអ្នកទាំង3ណោះចាអញ្ចឹងសួរថាបើសិនជានៅក្នុងគ្រួសារសមាជិកម្នាក់ម្នាក់មានភាពស្មោះត្រង់ចំពោះគ្នាតើមានសារៈសំខាន់យ៉ាងណាខ្លះចាអញ្ចឹងការប្រកាន់ភាពស្មោះត្រង់ក្នុងគ្រួសារមានសារៈសំខាន់ខ្លាំងណាស់ព្រោះធ្វើឲ្យសមាជិកនៅក្នុងគ្រួសារមានទំនុកចិត្តនិងមានការជឿជាក់គ្នាទៅវិញទៅមកដោយគ្មានមន្ទិលសង្ស័យចាវាជាការពិតនៅក្នុងគ្រួសារនីមួយៗកាលណាសមាជិកទាំងអស់មានភាពស្មោះត្រង់ចំពោះគ្នាទៅវិញទៅមកដោយគ្មានការលាក់នៅអាថ៌កំបាំងផ្សេងៗជាការស្មោះអស់ពីក្នុងចិត្តអញ្ចឹងវាធ្វើឲ្យសមាជិកនៅក្នុងគ្រួសារគឺគាត់មានទំនុកចិត្តមានការជឿជាក់ព្រមទាំងមិនមានការសង្ស័យចំពោះគ្នាទៅវិញទៅមកអញ្ចឹងកាលណារសារតែយើងអត់មានការលាក់បាំងនៅអាថ៌កំបាំងផ្សេងៗយើងមានការជឿជាក់គ្នាទៅវិញទៅមកហ្នឹងចាវាធ្វើឲ្យចាសមាជិកក្នុងគ្រួសារហ្នឹងកាន់តែមានភាពស្និទ្ធស្នាលកាន់តែមានភាពចារីករាយនៅក្នុងរង្វង់គ្រួសារព្រោះបើសិនជានៅក្នុងសមាជិកគ្រួសារឧទាហរណ៍ថាប្តីគាត់មិនមានភាពស្មោះត្រង់ចំពោះភរិយារបស់ខ្លួនទាំងរឿងលុយកាក់ទាំងរឿងចាការងារឬក៏គាត់មានស្រីញីអញ្ចឹងវាធ្វើឲ្យគ្រួសាររបស់យើងនឹងអាចឈានទៅដល់ការបែកបាក់ឬក៏ការខ្វែងគំនិតគ្នាឬក៏ឈ្លោះទាស់តែងគ្នាឬក៏ប្រើអំពើហិង្សាអញ្ចឹងភាពសប្បាយរីករាយភាពស្និទ្ធស្នាលក៏បាត់បង់ទៅតាមនឹងផងដែរហើយចំណែកឯខាងភរិយាវិញចាលួចមានសហាយណោះចាលួចជឹកលួយទៅលេងលបែងឬក៏ធ្វើរឿងដែលមិនត្រឹមត្រូវប៉ុតណាស់គ្រួសារនឹងរលាយនឹងវិនាសនៅក្នុងថ្ងៃណាមួយជាមិនខាន
អញ្ចឹងបើសិនជាមានភាពស្មោះត្រង់គឺយើងនឹងមានការជឿជាក់មានរឿងអីយើងយកមកដាក់លើតុយើងជជែកគ្នាចាយើងប្រាប់គ្នាទៅវិញទៅមកមិនថាការងារមិនថារឿងលុយកាក់ឬក៏រឿងអ្វីនោះទេណោះចាចំណែកឯចំណុចមួយទៀតធ្វើឲ្យគ្រួសារហ្នឹងគាត់មានឯកកូនចានេះកន្លែងនេះអ្នកគ្រូបានបង្ហាញឲ្យមានភាពស្និទ្ធចិត្តស្និទ្ធនិងមានភាពកក់ក្ដៅនៅក្នុងរង្វង់គ្រួសារគ្រួសារមានភាពសហការគ្នាទៅវិញទៅមកការសាមគ្គីជាថ្លង់មួយនៅក្នុងហ្នឹងចាវាត្រូវតែអញ្ចឹងណោះចាបរិស្ថានទៅពេលដែលយើងមានភាពស្មោះត្រង់ចំពោះគ្នាទៅវិញទៅមកអញ្ចឹងការដែលយើងមានភាពសាមគ្គីនៅក្នុងគ្រួសារវាពិតជាកើតមានជាមិនខានហើយប្រធានសំខាន់គឺវាបានបង្កើតនៅទំនាក់ទំនងយ៉ាងល្អរវាងប្តីប្រពន្ធចារវាងកូននិងឪពុកម្តាយរវាងបងប្អូនប្រុសស្រីណាចាវាមិនមានការមិនចោះសំរងគ្នាឬក៏អាចឈានទៅដល់ការបែកបាក់នោះទេចាហើយអ្វីដែលសំខាន់វាធ្វើឲ្យគ្រួសាររបស់យើងមានគេឈ្មោះក្រអូបណាឈ្ងុយឈ្ងប់ចាមានគេកោតសរសើរមានគេស្រឡាញ់គេចូលចិត្តគេរាប់អានអញ្ចឹងឯងអញ្ចឹងនៅក្នុងគ្រួសារភាពស្មោះត្រង់គឺជារឿងសំខាន់ណាស់ដែលសមាជិកម្នាក់ម្នាក់ត្រូវតែប្រកាន់ខ្ជាប់មិនថាអ្នកគ្រូមិនថាប្អូនមិនថាបងដែររបស់ប្អូនណាឬក៏មនុស្សផ្សេងទៀតដែលនៅជុំវិញយើងនោះទេតោងប្រកាន់ខ្ជាប់នៅភាពស្មោះត្រង់នៅក្នុងរង្វង់ក្រុមគ្រួសាររបស់ខ្លួនដើម្បីបដូរយកមកវិញនៅស្នាមញញឹមនៅក្តីស្រឡាញ់នៅភាពស្និទ្ធស្នាលនៅភាពសក្តិសមរមនាចាក៏ដូចជាសុភមង្គលនៅក្នុងរង្វង់ក្រុមគ្រួសារនីមួយៗផងដែរឥឡូវនេះសូមបន្តមកកាន់សំណួរទី2ដែលសំណួរទី2សួរថាដើម្បីមានសុភមង្គលក្នុងគ្រួសារតើយើងត្រូវប្រតិបត្តិចំពោះសាច់ថ្លៃដូចម្តេចខ្លះចាចឹងនៅក្នុងរូបភាពនេះគឺកូនបានឃើញហើយចាមានទាំងចាប្តីប្រពន្ធមានទាំងកូនណាហើយនេះគឺជាម្ដាយអញ្ចឹងម្ដាយគឺជាម្ដាយខាងស្រីអញ្ចឹងត្រូវជាម្ដាយក្មេងខាងប្រុសណោះចាយើងសួរថាតើក្នុងនាមយើងជាប្ដីឬក៏ជាប្រពន្ធឬក៏ជាបងថ្លៃប្អូនថ្លៃចាំម្ដាយក្មេងឪពុកក្មេងតើត្រូវប្រតិបត្តិចំពោះគ្នាដូចម្ដេចដើម្បីឲ្យគ្រួសារទទួលបាននូវសុភមង្គលណោះចាយើងសូមធ្វើការទៀងទាត់ចម្លើយតែម្ដងចាដើម្បីឲ្យគ្រួសារមានសុភមង្គលទៅបានចាយើងត្រូវប្រតិបត្តិចំពោះសាច់ថ្លៃចាដូចជាទី1គឺយើងត្រូវផ្ដល់នឹងការស្រឡាញ់ការគោរពចំពោះពួកគាត់ឲ្យបានស្មើគ្នាឧទាហរណ៍ថាអ្នកគ្រូមានម្ដាយក្មេកមានឪពុកក្មេកអញ្ចឹងអ្នកគ្រូត្រូវតែគោរពពួកគាត់ដូចជាគោរពឪពុកម្ដាយផ្ទាល់របស់អ្នកគ្រូដែរដោយសារអីចាដោយសារគាត់គឺជាអ្នកមានគុណគាត់បានបង្កើតនៅចាបរិះដែលជាស្វាមីរបស់យើងចាគាត់ចិញ្ចឹមបីបាច់ថែរក្សាអញ្ចឹងគាត់ស្រឡាញ់កូនគាត់ប្រពន្ធណាបងដែរស្រឡាញ់យើងប្រពន្ធណាគាត់ក៏ស្រឡាញ់កូនគាត់ប៉ុណ្ណោះដូចគ្នាដែរអញ្ចឹងក្នុងនាមយើងជាកូនប្រសាស្រីឬក៏ប្រុសគឺយើងត្រូវតែគោរពនិងផ្ដល់តម្លៃដល់ពួកគាត់ណាចាហើយយើងមិនត្រូវមានការច្នៃមានការរើសអើងមានការគៀបសង្កត់
និងប្រមាថមាក់ងាយចំពោះពួកគាត់នោះទេដូចជានៅក្នុងសាច់រឿងតែងតែលើកជ្រើសរើសរវាងម្ដាយក្មេកនិងកូនប្រសាស្រីចាក់ឈ្លោះតតែងគ្នាម្ដាយក្មេកធ្វើបាបកូនប្រសាឬក៏កូនប្រសាចាំមិនផ្ដោតតម្លៃទៅដល់ម្ដាយក្មេកណាឬក៏បងថ្លៃប្អូនថ្លៃឈ្លោះគ្នាចាដោយសារតែមូលហេតុផ្សេងផ្សេងជាដើមអញ្ចឹងគណៈបសុនជាយើងមិនចេះគោរពដល់តម្លៃយើងមានការរើសអើងមានការបាញ់ចែកបាក់បួមានការច្នានឈ្នានេះនោះគ្រួសាររបស់យើងនឹងមិនកើតមាននៅសុភមង្គលនោះឡើយមួយទៀតមិនត្រូវញុះញង់អត់អាបបែកបំបាក់ចាជាផ្សេងគឺនៅក្នុងគ្រួសារចាពេលខ្លះប្រពន្ធចាអាចអត់អាប្តីរបស់ខ្លួនឲ្យស្អប់ម្ដាយខ្លួនឯងផ្ទាល់ឬក៏ម្ដាយក្មេងនឹងមិនពេញចិត្តកូនប្រសាស្រីអត់អាកូនរបស់គាត់នឹងឲ្យស្អប់កូនប្រពន្ធរបស់ខ្លួនឯងជាដើមអញ្ចឹងអត់ទេណាចាក្នុងនាមយើងជាសាច់ថ្លៃយើងត្រូវតែចាគ្រប់នឹងផ្ដល់តម្លៃឲ្យមិនត្រូវញុយញងបំបាយបំបាក់នោះទេណោះមានតែជួយគ្រប់គ្រងលើកទឹកចិត្តឲ្យរកវិធីសាស្ត្រយ៉ាងណាដើម្បីគ្រូសាស្ត្រនីមួយៗទទួលបានសុភមង្គលផងដែរដោយគ្រូថែយើងចំណុចនេះជាអ្នកប្រឹក្សាដ៏ល្អនឹងជួយដោះស្រាយបញ្ហាផ្សេងៗនៃកើតមានចានៅក្នុងគ្រូសាស្ត្រផងដែរមួយវិញទៀតគឺផ្ដល់ជាការលើកទឹកចិត្តទាំងផ្នែកសម្ភារៈនិងផ្នែកស្មារតីឲ្យបានពេញលេញចាវាជារឿងដែលមិនអាចខ្វះបាននៅក្នុងរង្វង់គ្រួសារនីមួយៗណាចាយើងត្រូវតែធ្វើការផ្ដល់ការលើកទឹកចិត្តនៅពេលដែលសមាជិកណាមួយដែលជាសាច់ថ្លៃរបស់យើងគាត់ជួបការលំបាកណាហូតថាម្ដាយក្មេករបស់យើងគាត់ឈឺអញ្ចឹងយើងជាកូនប្រសាយើងត្រូវតែទៅមើលថែគាត់យើងផ្ដល់ទាំងកម្លាំងកាយកម្លាំងចិត្តចាទាំងផ្នែកសម្ភារៈផ្សេងៗដើម្បីគ្រប់គ្រងពួកគាត់ទៅតាមតម្រូវការតាមលទ្ធភាពដែលយើងអាចធ្វើបានផងដែរគុំទ្រឹស្មោគុំកំណាញ់គុំស្វត្តចាគុំគំរិះចាអញ្ចឹងវាធ្វើឲ្យគ្រួសារមិនមានសុភមង្គលនោះទេវត្តសំខាន់គឺយើងត្រូវមានពេលវេលាដើម្បីសម្រាកកំសាន្តលំហែជុំគ្នាដើម្បីបង្កើននូវភាពស្និទ្ធស្នាលនៅក្នុងរង្វង់គ្រួសារអាចកាន់តែមានភាពជិតស្និទ្ធផងផងដែរហើយវានៅមានចំណុចជាច្រើនទៀតណោះដើម្បីឲ្យគ្រួសារមានសុភមង្គលដែលយើងត្រូវប្រតិបត្តិចំពោះសាច់ថ្លៃផងដែរដូចជារូបភាពនេះអញ្ចឹងគឺបានបង្ហាញអំពីស្នាមញញឹមណោះចាររវាងម្ដាយក្មេកឪពុកក្មេកកូនប្រសាប្រុសស្រីមានចៅមាននៅឯក្នុងរង្វង់គ្រួសារគឺគាត់បានចំណាយពេលវេលាដើម្បីនៅជុំគ្នាពិភាក្សាគ្នាបង្កើនក្តីស្រឡាញ់រវាងគ្នានឹងគ្នាចាប្រកបដោយស្នាមញញឹមអញ្ចឹងទាំងអស់គ្នាឥឡូវនេះសូមមកកានសំណួរទី3ជាមួយនឹងអ្នកគ្រូណាចាដល់សំណួរទី3សួរថាដើម្បីថែរក្សាតម្លៃគ្រួសារតើអ្នកត្រូវធ្វើដូចម្តេចខ្លះអញ្ចឹងបងប្អូនចាមានរយៈពេល30នាទីដដែលនៅក្នុងការឆ្លើយសំណួរនេះកូនកូនទាំងអស់គ្នាក៏អាចមើលរូបភាពនេះបន្ថែមបានអញ្ចឹងរូបភាពនេះគឺបានបង្ហាញអំពីចាតម្លៃនៅក្នុងរង្វង់គ្រួសារណាចាឪពុកម្ដាយកូនស្រកាន់ដៃគ្នាចានៅក្នុងរង្វង់បេះដូងមកទៅគឺពោពេញទៅដោយសុភមង្គលតែម្ដងអញ្ចឹងសួរថាតើយើងជាសមាជិកនីមួយៗហ្នឹងត្រូវធ្វើដូចម្តេចខ្លះដើម្បីគ្រួសារយើងហ្នឹងចាមានតម្លៃមានភាពថ្លៃថ្នូរហើយពោពេញទៅដោយសុភមង្គលចាចាអញ្ចឹងនៅក្នុងនេះផងដែរអ្នកគ្រូក៏លើកជើងនៅចំណុច4យ៉ាងចាកតា4យ៉ាងដើម្បីធ្វើការរក្សានៅតម្លៃនៃគ្រួសារនីមួយៗផងដែរដែលកតាទី1គឺនិយមពីភាពស្និទ្ធស្នាលក្នុងគ្រួសារចាអញ្ចឹងភាពស្និទ្ធស្នាលនៅក្នុងគ្រួសារហ្នឹងចង់បង្ហាញថារាល់សមាជិកនីមួយៗចាត្រូវចេះបង្
កើតនៅបរិយាកាសរីករាយដល់ភាពកក់ក្ដៅយកចិត្តទុកដាក់និងមានពេលវេលាសម្រាប់គ្នាទៅវិញទៅមកចានៅត្រង់ចំណុចនេះគឺវាពិតជាមានសារៈសំខាន់ខ្លាំងណាស់ចាដើម្បីឲ្យគ្រួសារមានតម្លៃទៅបានចាគឺមិនថាប្ដីឬក៏ប្រពន្ធឬក៏កូននោះទេគឺត្រូវមានពេលវេលាដើម្បីជួបជុំគ្នាដើម្បីបង្កើតនៅបរិយាកាសរីករាយក៏ដូចជាមានភាពស្និទ្ធស្នាលចំពោះគ្នាទៅវិញទៅមកមានពេលជជែកកម្សាន្តណាចាមានពេលដើម្បីជួបជុំគ្នាដើរលំហែជាដើមចាបើសិនជានៅក្នុងគ្រួសារអត់មានពេលវេលាជួបជុំគ្នាម្នាក់ម្នាក់រវល់ទៅរឿងការងាររវល់ទៅរឿងអត់ប្រយោជន៍ចាអញ្ចឹងធ្វើឲ្យកូនកូនខ្វះភាពកក់ក្ដៅប្ដីឬក៏ប្រពន្ធហ្នឹងមិនមានភាពស្និទ្ធស្នាលវាអាចធ្វើឲ្យគ្រួសារឈានទៅដល់ការបង្កើតនូវទំនាស់ឬក៏មានការប្រាប្រាអំពើហិង្សាឬក៏ឈានទៅដល់ការបែកបាក់អញ្ចឹងវានឹងធ្វើឲ្យតម្លៃនៅក្នុងរបងគ្រួសាររបស់យើងមានការបាត់បង់ឬក៏ធ្លាក់ចុះទៅតាមនោះផងដែរចាចំណែកឯចំណុចមួយទៀតចាគឺកត្តាទី2ទំនាក់ទំនងល្អជាមួយនឹងអ្នកជិតខាងចាអញ្ចឹងអ្នកជិតខាងក៏នឹងហៅថាគឺជាអ្នកនៅភូមិផងរបងជាមួយយើងអញ្ចឹងការដែលយើងមានទំនាក់ទំនងល្អជាមួយពួកគាត់វាពិតជាមានសារៈសំខាន់ខ្លាំងណាស់ចាព្រោះនៅពេលដែលយើងមានបញ្ហាអាសន្នអន់ក្រឬក៏ឈឺថ្កាត់ចាបងប្អូនសាច់ញាតិរបស់យើងគាត់អាចនៅឆ្ងាយអញ្ចឹងគឺការដែលយើងអាចរក្សាទំនាក់ទំនងល្អជាមួយពួកគាត់ចាគាត់គឺជារបងដ៏រឹងមាំណាយើងអាចពេលដែលយើងមានចាបនទានគាត់អាចមកជួយយើងអស់ពីដៃអស់ពីជើងអីជាដើមហើយមួយទៀតចាគឺយើងត្រូវតែចែករំលែកណាចាទាំងផ្នែកស្មារតីទាំងផ្នែកសម្ភារៈហើយមួយវិញទៀតកុំបង្កទំនាស់ឬក៏ចំនួនតោះតែងជាមួយគ្នាអីយើងត្រូវតែចេះយកយល់អធ្យាស្រ័យគ្នាទៅវិញទៅមកអញ្ចឹងកាលណាបើសិនជាយើងមានទំនាក់ទំនងល្អជាមួយពួកគាត់ក៏ផ្ដល់នូវការគោរពនិងផ្ដល់តម្លៃឲ្យយើងក៏សរសើរគ្នាទៅវិញទៅមកយើងធ្វើឲ្យតម្លៃគ្រួសាររបស់យើងក៏រីកចម្រើនទៅតាមនោះផងដែរកូនអាចមើលរូបភាពនេះបន្ថែមបានចាស់ឃើញគូស្វាមីភរិយាទាំងសងខាងណោះចាស់គឺគាត់កំពុងតែជជែកកំសាន្តគ្នាយ៉ាងសប្បាយរីករាយវាបានបង្ហាញអំពីទំនាក់ទំនងល្អរវាងពួកគាត់ដែលជាអ្នកចាក់ភូមិផងរបងជាមួយគ្នាផងដែរឥឡូវនេះទៅចំណុចបន្ទាប់ទៀតចាគឺកត្តាទី3ផែនការសេដ្ឋកិច្ចគ្រួសារចាអញ្ចឹងការកំណត់ការរៀបចំនៅផែនការសេដ្ឋកិច្ចគ្រួសារវាពិតជាមានរឿងចាគឺជាពិតជាចារឿងដ៏សំខាន់មួយនៅក្នុងការរក្សាតម្លៃនៅក្នុងរង្វង់ក្រុមគ្រួសារព្រោះរក្សាចាការរៀបចំផែនការការចាត់ចែងចាការរកចំណូលការចំណាយនៅក្នុងគ្រួសារគឺត្រូវធ្វើឲ្យសមស្របទៅតាមភាពចាត់ស្ដែងនៃស្ថានភាពគ្រួសារនីមួយៗចាហើយកូនកូនមិនត្រូវចាយវាខ្ជះខ្ជាយអត់ប្រយោជន៍មិនត្រូវយកលុយទៅទិញរបស់របរមិនចាំបាច់ហើយនៅក្នុងគ្រួសារក៏ដូចគ្នាដែរណាមិនថាប្តីឬក៏ប្រពន្ធឬក៏សមាជិកណាមួយនោះទេចាមុននឹងចាយវាត្រូវគិតអំពីចំណូលរបស់ខ្លួនរកបានផងដែរកាលណាបើយើងចាយមិនចេះគិតចាយើងចាយវាមិនដឹងក្បាលមិនដឹងកន្ទុយលុយមិនដឹងទៅណាប្តីខំប្រឹងរកលុយមកឲ្យប្រពន្ធយកមកទុកដាក់ចាដើម្បីចាត់ចែងគ្រួសារប្រពន្ធយកទៅធ្វើរឿងអត់ប្រយោជន៍អញ្ចឹងវាធ្វើឲ្យគ្រួសាររបស់ខ្លួននឹងវាអាចឈានទៅដល់ការធ្លាក់ចុះនៅសេដ្ឋកិច្ចគ្រួសារមានការអាប់អោនជាដើមហើយជាពិសេសគឺប្តីឧទោសតែប្តីគាត់រកលុយបានច្រើនតែគាត់មិនឲ្យប្រពន្ធទុកដាក់គាត់យកទៅចាយវាខ្ជះខ្ជាយចិញ្ចឹមស្រីញីដើរលេងច្រៀងខារ៉ាអូខេចាអញ្ចឹងវាធ្វើឲ្យគ្រួសាររបស់យើងក៏វាបាត់បង់តម្លៃកូនកូនមិនខំប្រឹងរៀនសូត្រដើរផ្លូវខុសចាសសពគុំមុតភៈខយកលុយចាយវាផ្ដេះផ្ដាស
វាធ្វើឲ្យគ្រួសាររបស់យើងក៏ធ្លាក់ចុះទៅតាមនឹងផងដែរយ៉ាងការរៀបចំផែនការសេដ្ឋកិច្ចគ្រួសារវាពិតជារឿងសំខាន់ណាស់ដើម្បីឲ្យគ្រួសារនីមួយៗមានតម្លៃទៅបានដូចជានៅក្នុងរូបភាពនេះចារូបភាពទី1កូនឃើញហើយឪពុកម្ដាយកំពុងតែបង្រៀនកូនឲ្យចេះសន្សំសំចៃទុកដាក់នៅក្នុងការចាយវាយជាដើមហើយរូបភាពទី2នេះក៏ដូចគ្នាដែរគឺបង្ហាញអំពីការយកចិត្តទុកដាក់នៅក្នុងការចេះរៀបចំនៅហិរញ្ញវត្ថុរបស់ខ្លួនឲ្យសមស្របទៅនឹងការដែលគាត់ចំណាយនិងចំណូលផងដែរហើយចំណុចចុងក្រោយគេចាស់គឺការរក្សាកេរ្តិ៍ឈ្មោះល្អនៅក្នុងគ្រួសារអញ្ចឹងវាជាអ្វីដែលសំខាន់ដែលសមាជិកទាំងអស់មិនថាប្តីមិនថាប្រពន្ធមិនថាកូនមិនថាបងប្អូនឪពុកម្ដាយនៅក្នុងរង្វង់ក្រុមគ្រួសារនោះទេចាគឺត្រូវរួមគ្នាកសាងអំពើល្អនៅក្នុងគ្រួសាររបស់ខ្លួនក៏ដូចជានៅក្នុងសង្គមនោះផងដែរអញ្ចឹងបើសិនជាសមាជិកមួយមួយរួមគ្នាធ្វើអំពើល្អចាគ្រប់ច្បាប់សង្គមត្រូវប្រកាន់ភ្ជាប់នៅក្រមសីលធម៌នៅក្នុងរង្វង់ក្រុមគ្រួសារចាបើយើងជាសិស្សយើងត្រូវប្រតិបត្តិខ្លួនជាសិស្សល្អបើយើងជាចាអ្នកនៅកន្លែងការងារយើងធ្វើជាបុគ្គលិកល្អយើងជាមេដឹកនាំយើងជាមេដឹកនាំល្អចាអញ្ចឹងវាពិតណាស់វានឹងធ្វើឲ្យតម្លៃនៅក្នុងរង្វង់គ្រួសាររបស់យើងហ្នឹងក៏មានការរីកចម្រើនចាមានកេរ្តិ៍ឈ្មោះល្អល្បីសរសើរទៅតាមនោះផងដែរណាចាបើសិនជាយើងមិនខំប្រឹងធ្វើអំពើល្អម្នាក់ម្នាក់ដណ្ដើមគ្នាទៅធ្វើអំពើអាក្រក់ចាអញ្ចឹងវាមិនត្រឹមតែគ្រួសារយើងមានកេរ្តិ៍ឈ្មោះអាប់អោននោះទេវាធ្វើឲ្យសហគមន៍ធ្វើឲ្យសង្គមជាតិទាំងមូលចាទទួលរងនៅផលអាប់អោនទៅតាមនោះផងដែរចាអញ្ចឹងសរុបមកវិញទាំង4កត្តានេះហើយគឺជាកត្តាដ៏សំខាន់ដែលជួយជំរុញឲ្យគ្រួសារនីមួយៗមានតម្លៃនិងមានភាពថ្លៃថ្នូរទៅបានចាឥឡូវនេះទាំងអស់គ្នាខ្លឹមសាររបស់យើងបានមកដល់ទីបញ្ចប់អ្នកគ្រូក៏សូមធ្វើការសង្ខេបនៅខ្លឹមសារជូនបងប្អូនទាំងអស់គ្នាឡើងវិញដែលនៅក្នុងថ្ងៃនេះបងប្អូនទាំងអស់គ្នាបានសិក្សាជាមួយនឹងអ្នកគ្រូទៅលើ3ចំណុចសំខាន់ចំណុចទី1បងប្អូនបានសិក្សាស្វែងយល់អំពីសារៈសំខាន់នៃភាពស្មោះត្រង់ស្មោះត្រង់នៅក្នុងគ្រួសារណាចាអញ្ចឹងភាពស្មោះត្រង់នៅក្នុងគ្រួសារគឺជារឿងសំខាន់ដែលសមាជិកម្នាក់ៗត្រូវតែប្រកាន់ភ្ជាប់នៅក្នុងរង្វង់ក្រុមគ្រួសារចាព្រោះដោយសារតែភាពស្មោះត្រង់ជួយឲ្យនៅក្នុងរង្វង់គ្រួសារចាមានភាពជឿជាក់មានទំនុកចិត្តមានភាពស្និទ្ធស្នាលចានិងមានសុភមង្គលនៅក្នុងរង្វង់គ្រួសាររបស់ខ្លួនផងដែរជាវិញចាសមាជិកណាមួយមានគំនិតមិនស្មោះត្រង់ផាត់ក្បត់ចាគ្មានការទទួលខុសត្រូវអញ្ចឹងវាធ្វើឲ្យគ្រួសាររបស់យើងអាចឈានទៅដល់ការបែកបាក់ផងដែរចំណុចមួយទៀតបងប្អូនទាំងអស់គ្នាបានសិក្សាស្វែងយល់អំពីការប្រតិបត្តិចំពោះសាច់ថ្លៃអញ្ចឹងការប្រតិបត្តិចំពោះសាច់ថ្លៃគឺជារឿងសំខាន់ណាស់ចានៅក្នុងគ្រួសារដើម្បីទទួលបានសុភមង្គលអញ្ចឹងមិនថាពួកគាត់ជាម្ដាយក្មេកឪពុកក្មេកបងថ្លៃបងថ្លៃនោះទេអញ្ចឹងយើងជាសាច់ញាតិចាយើងជាកូនប្រសាប្រុសស្រីឬក៏ចាជាបងប្អូនអីអញ្ចឹងគឺត្រូវតែប្រតិបត្តិល្អចំពោះគាត់ផ្ដល់ការគោរពផ្ដល់តម្លៃឲ្យពួកគាត់ធ្វើជាអ្នកគ្រប់គ្រងលើកទឹកចិត្តផ្ដល់ការប្រឹក្សាហើយនឹងត្រូវមានចំណាយពេលវេលាដើម្បីនៅជុំគ្នាផងដែរហើយចុងក្រោយគេគឺវិធីសាស្ត្រក្នុងការកសាងឬក៏រក្សាតម្លៃគ្រួសារដែលមាន4ណាចាទី1គឺភាពស្និទ្ធស្នាលនៅក្នុងគ្រួសារទី2ការរៀបចំផែនការសេដ្ឋកិច្ចគ្រួសារទី3តំណែងល្អជាមួយនឹងអ្នកជិតខាងហើយចុងក្រោយគេគឺការរក្សាកេរ្តិ៍ឈ្មោះគ្រួសារតាទាំង4នេះវាពិតជាសំខាន់ណាស់នៅក្នុងការកសាងគ្រួសារនីមួយៗឲ្យមានតម្លៃទៅបាន
ចាអញ្ចឹងឥឡូវនេះទាំងអស់គ្នាវីដេអូរបស់យើងក៏បានដល់ទីបញ្ចប់អ្នកគ្រូក៏សូមអរគុណបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលយ៉ាងមានតម្លៃដើម្បីចូលរួមឆ្លើយសំណួរជាមួយនឹងអ្នកគ្រូតាំងពីដើមរហូតមកដល់ចប់ផងដែរអ្នកគ្រូក៏សូមជូនពរបងប្អូនទាំងអស់គ្នាចាឲ្យមានសុខភាពល្អសំណាងល្អប្រាជ្ញាឈ្លាសវៃណាចាបងអ្វីក៏អ្វីបានដូចបំណងប្រាថ្នាអរគុណច្រើនជម្រាបលាជួបគ្នាជាមួយនឹងអ្នកគ្រូនៅក្នុងវីដេអូក្រោយៗទៀតផងដែរអរគុណ